OK សួស្តីអ្នកគ្នាឥឡូវយើងកំពុងតែធ្វើដំណើរទៅប្រហោះកន្លែងបាទឥឡូវម៉ោងដូចជាម៉ោង8ជាងហើយបាទជិត9ហើយកំពុងតែរៀបចំទៅហើយបាទ ចង់ដឹងថាខ្ញុំជួបបញ្ហាឬក៏រឿងអីខ្លះនៅតាមផ្លូវនៅពេលដែលខ្ញុំធ្វើដំណើរទៅបោះខ្លែងពេលយប់ហ្នឹងចាំមើលទាំងអស់គ្នាដំបូងនៃការធ្វើដំណើររបស់យើងហ្នឹងយើងត្រូវតែមើលខ្សែឯកនិងខ្សែទូងឲ្យបានជាប់លាប់ដោយសារតែការប្រហោះរបស់យើងហ្នឹងគឺប្រហោះយូរមែនតើពីយប់ជ្រៅហ្នឹងដល់ភ្លឺអញ្ចឹងក៏មានដែរហើយអញ្ចឹងយើងត្រូវតែមើលឲ្យល្អន់មែនតើហ្នឹងកុំឲ្យវាមានបញ្ហានៅពេលដែលយើងប្រហោះឈរថតហ្នឹងមាន fan មក អាយដល់ហ៎ ណាតែគាត់ fan ខ្ញុំអញ្ចឹងហើយក៏គាត់សុំចូលមកវីដេអូអញ្ចឹងខ្ញុំក៏ថតគាត់មួយទៅអញ្ចឹង អាយដល់យើង កាប់ មកបាទ មុខកាប់មុខ កាប់មុខឲ្យ fan កាប់មុខឲ្យ បាទ ឥឡូវបានជួបផ្ទាល់ណាហើយនេះ fan បាទ វាកាប់ឆាយយើង ចាប់ឆាយបាទកូនចិន តែអ៊ំថ្ងៃមិញគាត់ឆៃមេងនៅពេលអញ្ចឹងទៅក៏ត្រូវញ៉ាំអានឹងទៀតដើម្បីយកកម្លាំងទៅប្រហោះខ្លែងទៀតបាទពេលយប់ហ្នឹងតែហ្មង ហើយយើងបានមកប្រហោះខ្លែងហើយខ្ញុំបានកាន់ខ្សែហើយមានអ្នកកាន់ទឹកកាន់កន្ទុយខ្លែងអីបាទហើយកែព្រុសពេញភូមិបាទ អឺវាខ្សែហើយយើងយកច្បាំងមកអុចធ្វើជាភ្នក់ភ្លើងដើម្បីអាំងភ្លើងពួកពេលយប់នៅសុកខ្សែដឹងហើយគឺវាត្រជាក់ខ្លាំងមែនតើហើយអញ្ចឹងក៏យើងដុតទៅឃើញអញ្ចឹងការប្រហោះខ្លែងមិនអាចប្រហោះតែម្នាក់បានទេយើងត្រូវតែមានអ្នកបោះអ្នករត់អញ្ចឹងហើយជាងត្រូវจะចែកមុខងារគ្នាច្បាស់លាស់នេះខ្លែងរៀបចំឡើងហើយបាទ ហោះហើយបាទបងប្អូនអើយហោះហើយ ពេលដែលខ្លែងហោះទៅដល់លើវាធ្វើឲ្យឮសំឡេងយ៉ាងក្រលងក្រលួចធ្វើឲ្យអ្នកខ្លះគេស្ដាប់ទៅដូចខ្មោចសំឡេងអីទៅតែបើចំពោះខ្ញុំអ្នកលេងខ្លែងហ្មងគឺស្ដាប់ទៅវាព្រោះធ្វើឲ្យយើងនឹងនឹកឃើញអន្តតកាយើងក៏វាអស់ខ្យល់វាធ្លាក់មកវិញឥឡូវយើងកំពុងតែដើរហោតាមចាក់ដីចាក់អីវាពិតជាស្ងាត់អែននៅពេលយប់ហ៎បងប្អូនគួរឲ្យខ្លាចមែនតើខ្ញុំគ្មានជម្រើសទេលេងខ្លែងពេលយប់គឺត្រូវតែហ៊ានដើរបាទ បន្ទាប់ពីយើងដើរមករកខ្លែងឥឡូវយើងនឹងបានមកដល់ហើយអត់ឃើញទេត្រឡប់ទៅផ្ទះវិញហើយបាទអត់ហោះទេមួយជើងនេះបាទយើងទ្រុឌទ្រោមបន្តិចដូចថាយើងដើររត់ឆ្ងាយ full back.